សួស្តីអតិជនទាំងអស់គ្នាចឹងថ្ងៃនេះណែនាំពីប្រភេទកំសៀវដាំទឹកចំណោ 1300 ml ជាប្រភេទកំសៀវដាំទឹករក្សាកម្ដៅថេរហើយវាមានមុខងារច្រើនដូចជាមុខងារឆុងទឹកដោះគោមុខងារកម្ដៅទឹកដោះគោមុខងារស្រោចដបមុខងារកម្ដៅអាហារចឹងប្រភេទនេះគឺពិសេសមែនទែនអ្នកទាំងអស់នេះចង់កម្ដៅដោះគោយើងអាចដាក់ចូលទៅខាងក្នុងនឹងហើយចុចមុខងារទី2យើងអាចកម្ដៅទឹកដោះគោបានចំនួន1ដបនៅខាងក្នុងនឹងហើយសម្រាប់មុខងារទី3នេះគឺមុខងារស្រោចដបតែម្ដងក៏យើងដាក់បានតែម្ដងតែវាអត់ចំហុយទេវាគ្រាន់តែស្រោចបានព្រោះវាជាប្រភេទ inox stainless steel អញ្ចឹងវាអត់ច្រេះអត់អីទេហើយងាយស្រួលកាន់ហើយគម្របក៏ជាប្រភេទ inox ដែរចឹងអត់មានបារម្ភថារឿងវាច្រេះឬក៏ខូចអីទេហើយប្រភេទនេះគឺតម្លៃវាសមរម្យមែនទែនមានចំណងក្រិតច្បាស់លាស់នេះគឺបានប៉ះសិនហើយសម្រាប់មុខងារដែលពិសេសជាងគេគឺមុខងារស្រោចដបនឹងអ្នកនរនេះដាក់ទឹកមិនតិចទៅឬក៏ពាក់កណ្ដាលកសៀវក៏បានហើយយើងចុចយកមុខងារទី3ហើយបន្ទាប់មកគឺយើងដាក់ដបមួយចូលសម្រាប់ស្រោចយើងត្រូវការប្រើភ្លាមភ្លាមបន្ទាន់អញ្ចឹងណាចុចមកមុខងារទី1នេះគឺសម្រាប់យើងរក្សាកណ្ដាលដបទឹករបស់គូអញ្ចឹងអានេះកណ្ដាលហើយបន្ទាប់មកអានេះគឺសម្រាប់យើងស្រោចដបមួយនៅក្នុងកសៀវអញ្ចឹងដែលថាយើងបន្ទាន់នេះអាចធ្វើបានមុខងារទីកណ្ដាលរបស់ខាងចំណុចមួយមកពីនៅខេត្តនេះ45អង្សាហើយត្រូវចាំទៀបជាងហ្នឹងយើងអាចប្រភពបដូរលេខអញ្ចឹងគឺតានាភិបវាគឺតានាភិបវាជាបំផុត37អង្សាសម្រាប់បើសិនជាខ្ពស់ខ្ពស់បំផុតអ្នកទាំងអស់នេះអាចវាកណ្ដាលថេខ្ពស់បំផុតត្រឹម95អង្សាអញ្ចឹងនេះគឺស្ថានភាពយើងកំណត់ទៅជាថេអញ្ចឹងយើងអាចធ្វើការបូកបកលេខទៅតាមបានអញ្ចឹងមានប៉ុណ្ណឹងដែរបងប្អូន